สวัสดีครับสมกรบจริบสู่ចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសំណេរប៉ុន្មានឃ្លារបស់ប្រៀបសវត្តត្រូវបានអ្នកគ្រប់គ្រងសន្និដ្ឋានជុំវិញជោគវាសនានៅហងមាសបាទ ប្រិមត្តមួយចំនួនប្រហែលជាបានទទួលជ្រាបរួចមកហើយថាកាលពីពេលថ្មីៗកន្លងទៅនេះបាទមានព័ត៌មានលេចឮថាលោកនឹងដើរចេញពីត្រនំហងមាសទៅចូលផលិតកម្មកាឡាក់ស៊ីណវត្រារបស់លោកអង្គញ៉ាលេងណវត្រាបាទជាមួយនឹងកញ្ចប់ថវិការហូតដល់30ម៉ឺនដុល្លារឯណោះបាទ បាទជុំវិញព័ត៌មានដរសាដែលទំលាយដោយលោកសែនប៊ុនធឿនបាទនៅក្នុងការឡាយរបស់ខ្លួនកាលពីពេលថ្មីៗកន្លងទៅនេះបានខ្លាយជាប្រធានបទក្តៅមួយរបស់អ្នកគ្រប់គ្រងបាទហើយការជជែកគ្នាពេញបណ្ដាញសង្គមបាទដោយខ្លះក៏ថាមិនអាចទៅរួចនោះទេបាទហើយអ្នកខ្លះទៀតក៏ជឿថាវាជារឿងពិតអាចនឹងកើតឡើងបាទ បាទជុំវិញរឿងនេះបាទនៅមិនទាន់មានការបញ្ជាក់ណាមួយជាផ្លូវការបាទពីភីគីពាក់ព័ន្ធនោះឡើយបាទតែតាមរយៈសំណេររបស់លោកព្រាបសវត្តបាទដែលធ្វើការបង្ហោះនៅលើទំព័រ Facebook របស់ខ្លួនបាទកាលពីព្រឹកមិញនេះត្រូវបានអ្នកគ្រប់គ្រងមួយចំនួនបាទរបស់លោកធ្វើការសន្និដ្ឋានថាលោកនឹងមិនទៅចោលត្រនំហងមាសនោះឡើយ បង្ហោះរូបភាពជាច្រើនសន្លឹកបាទពាក់ព័ន្ធនឹងការជូនដំណឹងស្ដីពីការត្រៀមបើករីសតរបស់ខ្លួនបាទនៅខេត្តមណ្ឌលគិរីនោះលោកព្រាបសវត្តបានសរសេរដូចនេះថាទេសភាពធម្មជាតិដ៏ស្រស់ស្អាតបំប្រងគឺជារបស់ខ្ញុំបាទខ្ញុំចោលអ្នកបាទខ្ញុំពិតជាមិនកប់បីនឹងខ្លួនឯងបាទគឺនៅមណ្ឌលគិរីបាទ តាមរយៈសំណេរនេះបាទអ្នកគ្រប់គ្រងមួយចំនួនបានសន្និដ្ឋានពីជោគវាសនារបស់កម្ពុជាតារាចម្រៀងរូបនេះនៅហងមាសដូចនេះថាច្បាស់នៅប៉ុណ្ណឹងបាទនាំគ្នាស្ដាប់បណ្ឌិត ABC អត់ប្រយោជន៍បាទច្បាស់ការហើយបងអាយដលគ្រប់គ្រងអាយដលនៅហងមាសបាទបើសិនជាគាត់បោះបង់ធម្មជាតិដ៏ស្រស់ស្អាតនេះ ខ្ញុំគិតថាគាត់នឹងបាត់បង់ផលប្រយោជន៍ខ្លួនឯងគ្រប់គ្រងតាំងពីបទជាងកាត់សក់ឆ្នាំ2002បាទខ្ញុំដឹងច្បាស់ថាបងមិនចាក់ចេញទេស្រឡាញ់បងណាស់បាទអាយដលអិនហាត់បាទអត្តន័យបងសរសេរនេះមានន័យជ្រៅណាស់តែខ្ញុំដឹងថាបងមិនមែនរៀបរាប់ពីធម្មជាតិនោះទេ តែខ្ញុំសូមជូនពរបងមិនថានៅទីណាបាទឬកន្លែងណាទេសូមឲ្យបងកាន់តែល្បីឡើងបាទបាទនេះគឺជាគ្រាន់តែជាការសន្និដ្ឋានបាទរបស់អ្នកគ្រប់គ្រងបាទរបស់តារាចម្រៀងល្បីព្រាបសវណ្ណតែប៉ុណ្ណោះបាទប៉ុន្តែរឿងពិតនោះបាទយើងមិនទាន់ដឹងទាំងអស់គ្នាថាវាយ៉ាងណានោះទេបាទ ព្រោះថាភាគីទាំងសងខាងបាទមិនទាន់មានប្រតិកម្មបកស្រាយបាននៅរឿងនេះនៅឡើយទេបាទបាទអរគុណចំពោះការតាមដានទេសនារបស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយ Like Share បាទជួយ Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា